ស្ដីអ្នកទាំងអស់គ្នាមកកាន់វីដេអូទី3ហើយនៅក្នុងវីដេអូទី3នេះខ្ញុំនឹងបន្តធ្វើតកតងទៅនឹង Google Form ដដែលហើយនៅក្នុងវីដេអូទី3នេះខ្ញុំនឹងបង្ហាញអំពីការកំណត់នៃការផ្លាស់ប្ដូរសំណួរមានន័យថាបើសិនបើសិស្សប្រឡងគឺមិនអាចសំណួរនោះរាយជាលំដាប់បានទេគឺយើងឆ្លាស់សំណួរគ្នាទៅតាមប្រព័ន្ធរបស់អ៊ីនធឺណិតចឹងឥឡូវយើងចូលទៅកាន់ Google Form ដដែលយើងចូលទៅកាន់ Drive របស់យើងហើយយើងចូលទៅកាន់កន្លែងដែលយើងដាក់សំណួរទៅកាន់សិស្សហ្នឹងបាទនៅពេលដែលឃើញបែបនេះហើយគឺយើងគ្រាន់តែចូលទៅកាន់ Setting យើងចូលទៅកាន់ Setting ហើយគឺយើងយកពាក្យថា Presentation នៅពេលដែលយើងយក Presentation គឺយើងនឹងឃើញមាន3ចំណុចគឺគេដាក់ថា Show Progress Bar Shuffle Question Order អញ្ចឹងយើងគ្រាន់តែគ្រីសទៅលើ Shuffle Question Order នោះសំណួររបស់យើងនឹងមិនរៀងជាលំដាប់ទេនៅកន្លែងនេះមានន័យថានៅពេលដែលសិស្សគាត់ចូលទៅគឺយើងមិនអាចកំណត់លេខ1លេខ2លេខ3បានទេជួនកាលសិស្សទី1គឺគាត់ធ្វើសំណួរលេខ3អញ្ចឹងទៅដល់ពេលសិស្សទី2គាត់ធ្វើសំណួរលេខ5ឬមួយក៏លេខ10អីចឹងទៅតាមអីដែលគាត់ឃើញនៅលើអេក្រង់ទូរស័ព្ទរបស់គាត់អញ្ចឹងខាងក្រោមនេះគេដាក់ថា confirmation message កន្លែងនេះគឺមានន័យថាក្រោយពីសិស្សគាត់ធ្វើលំហាត់ហើយគាត់ submit ទៅឲ្យគ្រូគាត់នឹងឃើញសញ្ញាដែលគ្រូប្រាប់យើងដាក់កន្លែងហ្នឹងថាម៉េចក៏បានទៅតាមលទ្ធភាពឬមួយក៏អ្វីដែលគ្រូគាត់ចង់ដាក់អញ្ចឹងកន្លែងនេះខ្ញុំសូមដាក់ថាអរគុណសម្រាប់ការចូលរួមខ្ញុំសូមដាក់ពាក្យថាអរគុណសម្រាប់ការចូលរួមអញ្ចឹងយើងអាច shuffle question របស់យើងបានហើយបាទហើយយើងចុច save មកអញ្ចឹងនៅពេលដែលយើងចុច save ហើយគឺមានន័យថាសិស្សរបស់យើងហ្នឹងគឺគាត់អាចធ្វើលំហាត់ដោយអត់ចម្លងគ្នាបានទេបាទអញ្ចឹងសូមអរគុណសម្រាប់ការតាមដានវីដេអូដែលខ្លីមួយនេះ